បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube លុយហេង6395ជាទីមេត្រីថ្ងៃនេះខ្ញុំបាទបង្ហាញបងប្អូនទាំងអស់គ្នាអំពីមុនគិថាអតិពិសោអនុភាព100គុណមេនេះប្រើសូត្រជាអនុឡោមមុនចាប់ផ្ដើមរៀនមុនគិថាបែបពុទ្ធគុណធម្មគុណសង្ឃគុណបងប្អូនដែលមាននទីអាសនៈកុំភ្លេចអុជធូបអុជទៀននទីអាសនៈជាមុនសិនរួចហើយធ្វើបទនមស្ការរំលឹកដល់គុណព្រះរតនត្រ័យជាមុនសិនចំពោះគិថារតនីគុណព្រះរតនត្រ័យបងប្អូនអាចសូត្រពាក្យថានមោតស្សៈភគវតោអរិហតោសម្មាសម្ពុទ្ធស្សៈសូត្រគ្រប់3ចប់ហើយថ្វាយបង្គំព្រះម្ដងឬក៏បងប្អូនទាំងអស់គ្នាអាចប្រើនៅមេពុទ្ធនិមិត្តទី1ក៏បានមេពុទ្ធនិមិត្តទី2ក៏បានឬក៏មេផ្សេងពីនេះក៏បានដែលជាមុនគេថាប្រើសម្រាប់អារាធនាគុណព្រះរតនត្រ័យបន្ទាប់ចប់កិច្ចអារាធនាគុណព្រះរតនត្រ័យរួចរាល់ហើយបងប្អូនទាំងអស់គ្នាអាចសូត្រនៅគិថាអារាធនាឬក៏អញ្ជើញគុណគ្រូបន្ទាប់ពីចប់កិច្ចអារាធនាអញ្ជើញគុណគ្រូរួចហើយបងប្អូនទាំងអស់គ្នាអាចសូត្រនៅមុនគិថាជាប្រភេទសីមាការពារខ្លួន3មេក៏បាន7មេ9មេទៅតាមមុនគិថាដែលបងប្អូនទាំងអស់គ្នាបានចេះអាចសូត្រនៅគិថាបើកពន្លឺញៀនដូចជាមេមង្កត់ព្រះពុទ្ធមេមណ្ឌលបារមីដតឬក៏មេអិតិពិសោពន្លឺរតនចរណៃក៏បានដែរដែលមេទាំងអស់ហ្នឹងយើងប្រើសម្រាប់ជួយឲ្យយើងឆាប់ដឹងនៅអំពីរបៀបនៃការប្រើប្រាស់នៃមុនគិថានីមួយៗនៅក្នុងអិតិពិសោបែបពុទ្ធគុណធម្មគុណសង្ឃគុណបន្ទាប់ពីយើងបានធ្វើកិច្ចដូចខ្ញុំបានជម្រាបនេះហើយដំណំនៅក្នុងមុនគិថាបែបពុទ្ធគុណធម្មគុណនេះបងប្អូនត្រូវតែរក្សានៅសិល5ជាបុគ្គលដែលដឹងគុណដល់គុណឪពុកគុណម្ដាយគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃនិងគុណគ្រូបាអាចារ្យផងដែរជាបុគ្គលដែលមាននៅភាពសុចរិតទៀងត្រង់រៀននៅមុនគិថាផ្នែកពុទ្ធគុណធម្មគុណសង្ឃគុណនេះដោយវិរិយៈគឺការព្យាយាមរៀនដោយចិត្តត្រជាក់ចិត្តស្ងប់មិនខឹងមិនក្រេវក្រោធយើងរៀនបានប៉ុណ្ណាទៅតាមឧបនិស្ស័យដែលយើងមានរៀងខ្លួនជាងចំពោះមេអតិពិសោដែលមានអនុភាព100គុណនេះបងប្អូនក៏អាចអធិដ្ឋានចិត្តបន្ថែមដែរព្រោះបើយើងមិនអធិដ្ឋានចិត្តទេមុនគិថានេះមិនដឹងថាយើងចង់ប្រើទៅផ្នែកណាឡើយបើយើងអធិដ្ឋានចិត្តប្រាប់យើងចង់ប្រើខាងការពារមុនគិថានេះនឹងវិលទៅខាងការពារបើយើងចង់បង្វែរប្រើខាងបញ្ជានៅគ្រោះថ្នាក់គ្រោះភ័យទាំងឡាយទាំងពួងបានក៏បង្វៀងទៅខាងបញ្ជានៅគ្រោះថ្នាក់គ្រោះភ័យទាំងឡាយទាំងពួងបានបើយើងតាំងចិត្តប្រើខាងមេត្តាមហានិយមមុនគិថានេះនឹងវិលទៅខាងមេត្តាមហានិយមតាមចិត្តដែលយើងជាអ្នកបញ្ជាជាអ្នកអធិដ្ឋាននឹងឯងជាងលើបងប្អូនទាំងអស់គ្នាមើលជាងមុនគិថានេះសូត្រជាអនុឡោមហើយមេគិថាដែលខ្ញុំបង្ហាញបងប្អូននេះស្ថិតនៅក្នុងមេអិតិពិសោបំបែកហើយមេនេះបំបែកចេញមកពីអិតិពិសោព្រះនរាយណ៍ថ្លែងរិទ្ធចឹងមេដែលខ្ញុំបង្ហាញនេះគឺមានចំនួន7ពីរឋានណា7ពីរឋានក្នុងមួយឋានហ្នឹងមានចំនួន8តួអក្សរសរុបទៅគឺមានចំនួន56តួអក្សរត្រូវនឹងបែបបទពុទ្ធគុណធម្មគុណសង្ឃគុណនេះឯងចឹងនៅក្នុងឋានទី1ចឹងនេះគឺជាឋានទី1ចឹងមេនេះសូត្រជាសំឡេងដើមបានន័យថាមានពាក្យសាម3ពាក្យសត្វ1ពាក្យប៉ាន់និងពាក្យតមចឹងនៅក្នុងឋានទី1នេះសូត្រថាអិកៈរជារោហੰសុវាអិកៈ
rẽ chia rào hang sụ vỉa thành tí pi tào chạ vị ạ xà rẽ mẹ nàng tào chạ vị ạ xà rẽ mẹ nàng thành tí bấy nụ xa tệ tạ mẹ thệ tệ nụ nụ xa tệ tạ mẹ thệ tệ nụ thành tí buôn thà sam tù kẹ bộ sao sam tề thà sam tù kẹ bộ sao sam tề thành tí prám thô pẹ tòm vẹ sạt bút vị xạ thô pẹ tòm vẹ sạt bút vị xạ thành tí prám muối thô nao nạ cạ kẹ bút sam rẹ thô nao nạ cạ kẹ bút sam rẹ thành tí prám pí trong cõi kế vì ạ mà rẹ phẹ ban bệ lộ vì ạ mà rẹ phẹ ban bệ lộ chứ một bộ đại riêng mùi tháng riêng mùi than tí mùi ở trẻ có bán ngày tí pi dừng riêng than tí pi ngày tí bấy dừng riêng than tí bấy ngày tí buôn dừng riêng than tí buôn ngày tí pram dừng riêng than tí pram ngày tí pram muối dừng riêng than tí pram muối ngày tí pram pi dừng riêng than tí pram pi dừng riêng ai mùi sál cứ trẻ na tại bây giờ mình ở bạn sai dừng riêng mà đào mùi sál đến riêng ai mùi tháng trẻ bây giờ mình ở bạn sai chừng mấy ní chừng sâu chỉ ăn lão bị than tí muối một đòn tí bằng pí ní hao thà sốt chỉ ăn lão chừng sốt bị bay chọp của ban bờ chọp buồn chọp và phây mùi chọp sam sập muối ha bờ muối rồi hốt đòn một bằng bay chọp mấy ní ai sốt về dục của bán muốn về để dừng chỗ đầy của bán rư sốt về để dừng phía bị đầy về prất dừng ai sốt há dừng trên đợt phơi cả nghi từประกอบระบอบชีวการบานจึงเมนี้ยังปราบานจังสูตรไปยบนงสูตรไปปรึกหรือก็ไปทั้งไงไปหรืองี้ก็สูตรบานนั่นเมนี้นะคือมันบัดบางเลี้ยไว้เตะให้เมนี้เราขนมเอติปิสาวด้วยขนมบางหายมันขังดามจังเอติปิสาวเป็นรีทลายรดจึงเมนี้มีอนุภีบเราดำรอยกุลบางปนสูตรท้ายอดิธานบางปนจังอดิธานบานจานยางนะอายุอดิธานดำนาในปุตตะกลเตียงหาสประมุยคนนี้สมช่วยกาปีคลุนขยมบัญชีเนกรุภัยบัญชีเนกรุธนับเซงจังใดจังดาก็บานได้นะตามจัดยึดอธิษฐานจึงมูลนี้คือปราบานกาปีคลุนก็บ้านบัญชีเนกรุภัยเซงก็บ้านกรุธนับเซงไปยังดานะยังเธอดำนาในการติดจิตติดง่ายไปยังเด็กกาปีบานกรุบย่างมันทานเนี่ยพิจารยังได้คือทัวร์ว่ายังมันกาได้ไปยังเดยยุบล้างเพื่อได้ยังย้ำยังอาจพีวินีมนเพื่อได้ยังย้ำกับบ้านกาปีหนูจีประเภทได้เกยปลากาบมปลตามจมในหรือก็กิดาจีสไนจีไอในขนมระบได้ยังปิดซายังโหมนั่งก็มันปะปอยังได้นะจึงเมนี้มีอันดับพีบข้างปรับดำหนังเยิ้งบาซันจะมีเรื่องเอาไว้กาดต่างจุดบัวเยิ้งยังอาจดังมุนดาววิญญาณตีประมวยระบเยิ้งนะวิญญาณตีประมวยอาจิกาเนพเนจหรือก็จิกานิมัดปรับตรองจึงเมนี้ปราบานเตียงคางมีตามหานิยมนะในขนมกิทาเตียงปรับปีทานี้คือมีเมตามหานิยมในขนมนังกรณีขยมปรับทาเมนะจึงเมตานะจึงจมปูมนกิทามวยเวะโดยอุมาธาอิเกอริจีราวห้างสุวีจึงมีนังปลาขังไว้ลูตราแต่ครูมุนมาปรับเติมยังอาจดอกปลาบานนะบาครูมุนมันปรับเต้ยังมันบาดดอกปลาเต้บองโอนอาจโซดพีวินีแตงออกแตงปรังปีทานังจึงมีนังพวกไอเรียนโซดอันเหลาให้ไอเรียนปะเหลาวิ่งกับบ้านหรือก็เรียนปลายดานโซดปีอิเต่าหนุท่าโทวีจะนี่ยังเรียนไปด่านนะไปด้านก็ยังปลาคางกาปีบานนะยังจงเรียนเตาจะลดจึงแซ่ก็บ้านจงเรียนเตาจีหมู่ดานหลีดานหรือก็หุมดานหรือก็เหยียดดานบานนะตามตำรงเซมได้ยืมนำปานิสัย
ចឹងតាក់ទងជាមួយមុននេះខ្ញុំបង្ហាញតែអនុឡោមទេអនុឡោមយើងប្រើខាងការពីខ្លួនខាងបញ្ជាគ្រូភ័យចឹងមិនអាចបញ្ជាគ្រូភ័យអាចបញ្ជាក្របភ្លៀងបញ្ជាក្របបានណាដោយសារមេនេះស្ថិតនៅក្នុងអតិពិសោនុរាយបែងភាគណានៅក្នុងនុរាយបែងភាគហើយមេគិថានេះគឺបំបែកចេញមកពីអតិពិសោព្រះនរាយថ្លាញ់រិទ្ធចឹងតាក់ទងជាមួយនឹងមុនគិថាពុទ្ធគុណដែលប្រើបាន100គុណដែលខ្ញុំបង្ហាញជាមេអនុឡោមនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះប្រសិនបើជាការអធិប្បាយរបស់ខ្ញុំបាទមានកន្លែងណាខ្វះខាតឬក៏លើសលួសត្រង់ចំណុចណានោះសូមពុកបងប្អូនទាំងអស់គ្នាខន្តីអធិស្ឋានរូបខ្ញុំបាទផងបាទអរគុណសូមជម្រាបលាសូមរងចាំតាមដានទស្សនានៅវីដេអូក្រោយៗទី